ប្រទេសកម្ពុជាចង់ឲ្យកូនខ្មែរទាំងអស់យល់ដឹងច្បាស់អំពីវប្បធម៌របស់ខ្លួននិងទំនាក់ទំនងវប្បធម៌ជាមួយប្រទេសនៅក្នុងតំបន់ឥណ្ឌូចិនរួមមានប្រទេសកម្ពុជាវៀតណាមនិងឡាវថ្លែងនៅក្នុងពិព័រណ៍វប្បធម៌ជាសម្បត្តិបេតិកភណ្ឌពិភពលោកនៅក្នុងប្រទេសចំនួន3រួមមានកម្ពុជាវៀតណាមនិងឡាវក្រោមប្រធានបទមរតកយើងទាំងអស់គ្នាស្វែងយល់អំពីរមណីយដ្ឋានបេតិកភណ្ឌពិភពលោកដែលបានធ្វើនៅក្នុងសារមន្ទីរជាតិអង្គរខេត្តសៀមរាបកាលពីល្ងាចថ្ងៃទី26ខែមេសាអាយកូដំជុចភឿនរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានមានប្រសាសន៍ថាពិព័រណ៍នេះមានគោលបំណងបង្ហាញអំពីទំនាក់ទំនងគ្នាជាប្រវត្តិសាស្ត្ររវាងរមណីយដ្ឋានបេតិកភណ្ឌពិភពលោកទាំងឡាយនៅក្នុងតំបន់ឥណ្ឌូចិនរួមមានកម្ពុជាវៀតណាមនិងឡាវដែលមានទំនាក់ទំនងវប្បធម៌ជាមួយគ្នាតាំងពីយូរលង់ណាស់មកហើយជាពិសេសនោះកម្ពុជាចង់ឲ្យកូនខ្មែរទាំងអស់បានយល់ដឹងច្បាស់អំពីវប្បធម៌របស់ខ្លួននិងការផ្សារភ្ជាប់វប្បធម៌ជាមួយប្រទេសវៀតណាមនិងឡាវឯកឧត្តមបានបន្តទៀតថានៅក្នុងពិព័រណ៍នេះកម្ពុជាបានលើកយករចនាបថនៅក្នុងប្រាសាទព្រះវិហារអង្គរវត្តនិងរចនាបថជាច្រើនទៀតដែលបានចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកវៀតណាមបានលើកយកប្រាសាទមីសាកមកបង្ហាញរីឯឡាវយកប្រាសាទវត្តភូមកបង្ហាញដែលរចនាបថទាំងនេះមានទំនាក់ទំនងគ្នាលោក Philippe Delagne តំណាងអង្គការ UNESCO ប្រចាំកម្ពុជាបានថ្លែងថាកន្លងមកប្រជាជនកម្ពុជាក៏ដូចជាភ្ញៀវទេសចរមិនសូវបានដឹងអំពីទំនាក់ទំនងវប្បធម៌របស់ប្រទេសទាំង3នេះទេដោយសារតែប្រាសាទនីមួយៗនៅឆ្ងាយពីគ្នាដូច្នេះពិព័រណ៍នៅថ្ងៃនេះនឹងធ្វើឲ្យយល់ច្បាស់អំពីទំនាក់ទំនងវប្បធម៌នេះសូមបញ្ជាក់ថាគម្រោងនៃការធ្វើពិព័រណ៍នេះបានចាប់ផ្ដើមតាំងពីពាក់កណ្ដាលឆ្នាំ2011ក្រោមការឧបត្ថម្ភថវិកាដោយមូលនិធិជប៉ុនតាមរយៈអង្គការ UNESCO ហើយពិព័រណ៍នេះបានធ្វើឡើងនៅក្នុងសារមន្ទីរចំនួន9ក្នុងនោះនៅកម្ពុជាមានចំនួន4នៅវៀតណាមចំនួន4និងប្រទេសឡាវចំនួន1ផងដែរ